ណែអត់ដឹងទេចំណាស់ហ្នឹងអត់ដឹងទេចឹងបានជាធัวអាសម្រាប់ការពៀខ្លួនញាតិញោមត្រូវតែឲ្យកូនចៅចេះស្ដាប់អ្នកដែលទៅគិតខុសភាកច្រើនគឺក្មេងអ្នកដែលត្រូវស្លាប់ដោយរឿងស្នេហាក៏ក្មេងដែរមុខប្រហែលនេះគ្មានទូតាណារត់ឲ្យងាប់ទៀតទេមែនតាហ្នឹងហើយវាមានតែក្មេងទេដែលត្រូវប្រឈមមុខនឹងបញ្ហាដល់ច្រើនមែនឬមែនហ្នឹងណាប៉ុន្តែពេលដែលវ័យហ្នឹងវិយមៈតោនឹងឲ្យស្ដាប់ពាក្យអប់រំអីមិនសូវស្ដាប់ទេមានរឿងមួយរឿងស្នេហាមកម៉ែនហ៎មានមកហ៎ហ្នឹងនិយាយរឿងហ្នឹងមិនចប់អីចឹងកាន់បកទៅមួយរួយឥឡូវទៅមួយទៀតបង្គួយមិនកើតជាមាសនឹងកើតសំណភ្នំមិនកើតថ្មភ្នំមិនកើតថ្មនេះបរានលោកទូទាយទុកថាអនាគតទៅមានតវត្តអត់មានលោកយើងមើលសពថ្ងៃតាមស្ថិតិប្រសង់សឹកច្រើនជាងបុស្សមែនឬមែនវត្តខ្លះធំទៅវិហារធំទៅសាលាលោកតិចហ្នឹងពីរអង្គ3អង្គម៉ងអបសឹកនៅហើយបន្តិចសឹកហ่ะជាការវត្តខ្លះរហូតដល់កូនអ្នកស្រុកនឹងឈប់បួសឈប់អីទៅមុនលោកវត្តពីផ្សេងមកក៏មានដែរមែនឬមែនមែនមែនហ្នឹងហើយហើយមែនត្រូវធ្វើម៉េចឥឡូវហ្នឹងដូច្នេះពាក្យនឹងមិនមែនត្រឹមនៃប៉ុណ្្នឹងទេគឺឲ្យពុទ្ធបរិស័ទនឹងកសាងលោកផងកុំកសាងតែវត្តដើម្បីកសាងធនធានប្រសង់ត្រូវបង្កើតឲ្យមានការសិក្សាសាលាធម៌វិន័យឬក៏សាលាពុទ្ធិកទៅកាលណាមានការសិក្សាលោកមិនអប់សុកទេវត្តណាដែលមានសាលារៀនគឺតែងតែមានលោកច្រើនដូចកន្លែងថ្មនោះបើទទួលមិនដឹងរាប់ពាន់អង្គណាប៉ុន្តែវាគ្មានកន្លែងដាក់តែមកពីអីមកពីបង្កឲ្យមានលក្ខណៈរៀនសូត្រកាលណារៀនសូត្រអាត្មាភ្លេចខ្លួនហៀកន្លោះអស់អាលីងភ្លេចសឹកប៉ុន្តែបើឈប់រៀនអត់មានការងារអត់មានការសិក្សាបន្តិចសឹកហើយមិននៅទេជឿឬមិនជឿមិនជឿហីទៅណាប៉ុនថ្មដឹងការថ្មបួសដំបងបួសដំបងរៀនបាលីជាមួយគ្រូភាសាបាលីហ្នឹងក្រំតែគ្រូវាកងប្រហែលជា3ខែល្អេះល្អោះចង់សឹកប៉ុនតែគ្រូផ្ដាំថាកុំទៅណាកុំសឹកកណាទៅរស់សាលារៀនឲ្យលោកទៅយោទៅរៀនទៅស្រុកគេទៅធ្វើថ្មនៅតកៅយើងហ្នឹងដែរតើណាប៉ុនចេញពីស្រុកតាំងពីឆ្នាំ93ណែចេញទៅរៀននៅខេត្តកំពង់ឆ្នាំងទៅពោធិ៍សាត់ទៅកពួរទៅអីចឹងទៅណែដើមមិនខេត្តហ៎ប៉ុន្តែរកគូមិនតាន់ឃើញគេបាននិយាយចេះតែនៅហ្នឹងដោយសារអីដោយសារជាប់រវល់ជាមួយការសិក្សារៀនសូត្រអាហ្នឹងវាហៅថាជាធម្មសបាយហើយតើកាលណាវត្តអត់មានសិក្សារៀនសូត្រអ្នកដែលបួសបានយូរមានតែលោកតាបួសត្រៀមងាប់ទេវត្តអត់រៀនណាវត្តអត់រៀនហើយមានលោកនៅយូរមានតែលោកតាដែលបួសត្រៀមងាប់ទេបើក្មេងមិនអាចនៅទេពិតជាឃើញកគេល្អូនហើយអីកគេល្អូនហ្នឹងហ่ะយល់ទេណាភ្នំមិនកើតថ្មអញ្ចឹងតួភ្នំនឹងគេដូចជាវត្តអារាមទាំងមូល
តួថ្មដូចជាប្រសង់អញ្ចឹងចង់និយាយថាប្រសង់ជាអ្នករសាវត្តមិនមែនវត្តជាអ្នករសាប្រសង់ទេញាតិញោមចូលទៅវត្តបើមិនឃើញប្រសង់ជ្រះថ្លាទេមិនមិនឆ្លើយបើវត្តនឹងអត់មានលោកសង្ឃសោះជ្រះថ្លាទេអត់ចង់ឆ្លើយចង់ដេញលោកចេញហីមិនលើណាណែអចង់ក្រោយណាចង់ក្រោយបញ្ចប់ស្រីល្អមិនកើតប្តីចង់និយាយថាស្រីល្អនឹងមិនងាយរកប្តីបានស្រីល្អគេងាយមើលឃើញស្រីល្អពីដើមគេចង់និយាយតែកូនស្រីណាមិនសូវចេះដើរលេងកំិចកំើមខើចលើខើចក្រោមចេះនៅផ្ទះការងារស្ត្រីនឹងចេះចេះតបាញ់ចេះរែងចេះអីអីទាំងអស់ហ្នឹងអាហ្នឹងគេហៅថាស្រីល្អប៉ុន្តែល្អរបៀបហ្នឹងឥឡូវនេះរកប្តីងាយបានទេបើនាងណាអាសាបញ្ចេញរន់ផ្សិតអីដើរហ្នឹងអាហ្នឹងចាយឆាប់ដាច់ថាត្រង់ត្រង់ចឹងទៅមិនតែមិនតែកូនស្រីទេកូនប្រុសក៏ដែរណាខំចេះធ្វើនង្គ័លចេះធ្វើស្រែចេះលើកភ្លឺស្រែចេះការងារមកចប់អីហ្នឹងមិនសូវទេបើណាប្រកែកជិះម៉ូតូប្រហោះសក់ក្បាលក្ត្រឹងក្ត្រឹងហ្នឹងអាហ្នឹងវាដើរតាកតួងសង្សារឆាប់បានផងមែនទេមែនបើមែនចប់អីចឹងណាការសម្ដែងបទោមកក្នុងរយៈកាលណាចិត្ត1ម៉ោងតែសំគាល់ដល់នៅពេលវេលាលើសលួសពាក្យសម្ដីមិនសមរម្យកន្លែងណាសូមអភ័យទោសនឹងដើម្បីសេចក្តីសង្រួមនិងការចម្រើនតទៅទាំងសូមអនុមោទនាឥឡូវញាតិញោមជ្រះថ្លាត្រេកអរបូជាពធោប្រាក់ខ្មែរបូជាបានតែ5,000ទេ5,000រៀលណាហើយប្រាក់ដុល្លារបានច្រើនទាំង205ដុល្លារណាហើយនឹង205ដុល្លារនិង5,000រៀលដូច្នេះប្រាក់បូជាពធោនេះសូមរំលែក100ដុល្លារសម្រាប់ចង្ហាន់ប្រសង់វត្តនេះហើយសល់105ដុល្លារនិង5,000រៀលនឹងសូមចូលរួមបុណ្យកុសលជាមួយញាតិញោមព្រឹកនឹងទៅចាត់ចែងលើស្អីស្អីចង្ហាន់ប្រសង់ឬក៏កសាងវត្តអីស្រេចទៅលើម្ចាស់ដើមបុណ្យទៅចោះណាសូមអនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមតហរតនតយស្សៈសូមនមស្ការថ្វាយបង្គំហតិដែលចំពោះគុណកែវទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពុទ្ធសូមធ្វើនៅសេចក្តីគោរពកោតក្រែងចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទជាពិសេសគឺអ្នកផ្ដើមបុណ្យមានលោកមីចម្រើននិងលោកស្រីហេងគុន្ធាព្រមទាំងបុត្រលោកមីចំណាប់និងលោកស្រីនៅស្រីទូចព្រមទាំងបុត្រលោកស្រីមីសវណ្ណ
ấy vần vần nết đấy là bạch sợi mùi nâng lục âm bồ đề rồng tặng bột căn nhà mây sơ văn ở đây hào túi lục mây đi nà căn nhà mây xây sầm bồ nè nâng bột bò đi sạch nhiệt mật chật ngày ban một chụp chung nơi nông ngày đi chiết ngày để dân tầng ọc nia miền tục kìm krom chìm bộ mò rò nạ thiếp rò bò nẹ srei phô mà li hào mông nế ba sê ca đại tớp tay tớ tuôn mò rò nạ thiếp nơi ngày ở tịch ni ai mong phi hà sập nơi tì prực dục ở bên tay chỗ prực nâng nước khăn ông chân là mẹ dụ hà sập mùi chân nằm đòi rô kê biệt vị thị bọn này cứ bà rộp phơ là nơi kê hạ than bà nê srei phô mà lì hà mông nâng ấy đều thật nó phùm phri lù vía cà ợt khùm phri lù vía sọc phri cà bạc khai ta cao nè ai quạp chuồn rực mình nắng trong cả nát mà phía ban từ sầm đài và thôn nơi nia sọc tầm cõi sọc tráng rực mình nè rực mình từ tầm cõi nên thầy màu tam phật nắng ôm hoàn ít tê tới nơi tam lâu rồi lại ấy có mình bàn về từ vĩnh nặng nơi tam lâu đó đòn máu còn màu chuôn chưa tầm nào màu phong để mình bàn cồn tục muốn nè từ tè từ tu tam tu được sạp chân bon ngày đi cứ chịu bon đài mình bàn cồn nè ở bàn điệp chòm bị mồn màu tê để cứ thà chia cả lại thì xả muối để bàn cả làng đòi nước man mình đòn được chưa nè nhiệt mật bằng ôn để bàn chùa ruộng khnông cam bị thị bòn nâng cu tề miền eriya bọt rồi biết nẹ chôn màu rùm lệ tục đền chôn màu nâng cứ thay dân màu mình bà cài bà cành ấy chùm buộc mà chạc bôn để bàn riêng chôm cua xong cái đấy mình cua xong cái đấy nâng cứ thay khăn đi mình bàn riêng chôm tục chìm bùn mà giang tiết chìa bê về ly đài miên tục cổp sân cót bì bro nhiệt tệ trịa sân nạ cứ ca vì địa nhiệt chỉ tì sờ lành mùi chùm này thông nâng trư chùm này chật cầm địch nâng ca tục chùm buộc ca bọt bạc nhiệt chỉ tì sờ lành để mình bàn miền cầm địch thật trư riêng trong dân mạch dân mà nâng ở bàn xòm rung
ណាតលតែយើងអ្នកភូមិផងរបងជាមួយជាពុទ្ធបរិស័ទដែលបានចូលរួមទាំងអស់គ្នានឹងមានគោលគំនិតថាមកជួយដែលជួយចាត់ចែងខ្វះខាតត្រង់ណាត្រង់ណីឲ្យយោបល់គ្នាទៅណាមកនឹងចាត់ចែងអាហារបាយទឹកនំចំណីនឹងបានមិនបានអីយ៉ាងណាហ្នឹងគឺថាយើងកុំប្រកែប្រកាន់ណាពីព្រោះបុណ្យនេះមិនមែនបុណ្យសប្បាយទេគឺជាបុណ្យមរណៈទុក្ខហ្នឹងណាទោះបីម្ចាស់ដើមបុណ្យហ្នឹងបានទទួលក្តីមិនទទួលក្តីបានរស់រីរាក់ទាក់មិនបានរស់រីរាក់ទាក់អីយ៉ាងណាអានឹងក៏ត្រូវភ្ញៀវទាំងអស់នឹងដឹងថាជាថ្ងៃដែលម្ចាស់ដើមបននឹងមានសេចក្តីទុកអញ្ចឹងយើងមកនឹងក្នុងនាមយើងមកជួយណាយើងកុំមកបន្ថែមសេចក្តីទុកឲ្យម្ចាស់បនណាគឺថាយើងមកជួយរំលែកទុករំលែកទុកនេះតាមពិតទុកអ្នកណាវាទុករបស់អ្នកនឹងក៏ប៉ុន្តែជួយខ្វល់ខ្វាយកិច្ចការណាដែលយើងអាចធ្វើបានទេណាដូចជាតាំងពីការរៀបចំកន្លែងរៀបចំតុរៀបចំនិមន្តព្រះសង្ឃអីចឹងទៅដល់ម៉ោងដឹកព្រះសង្ឃទៅវិញយកខ្លួនឯងទៅអះអាងធានាទៅជួយដឹកអីហ្នឹងអាហ្នឹងគេហៅថារំលែកទុកបើថាមកអង្គុយទៅហូបទេអាហ្នឹងមកបន្ថែមទុកណាហើយមកសង្កេតពិនិត្យរំពីមើលម្ចាស់បុណ្យគួសមជាមួយអញមិនគួសមអាហ្នឹងមិនមករំលែកទុកទេគឺមកបន្ថែមទុកចឹងយល់ហើយណាញាតិញោមយល់ថាពាក្យថារំលែកទុកហ្នឹងណាណារំលែកទុកហ្នឹងគឺថាក្រែងលោម្ចាស់បុណ្យនឹងជួងការគ្នានៅក្មេងៗមិនដឹងក្នុងកិច្ចការបុណ្យកុសលអីចឹងគឺថាមកជួយតែណានឹងជាកិច្ចចាប់ផ្ដើមរបស់ខ្ញុំកណ្ដាអាត្មភាពហ្នឹងប៉ុណ្ណឹងហើយដើម្បីជាការចូលរួមក្នុងបុណ្យមរណៈទុកនេះមានធម្មកថាខ្លះៗជាទីរលឹកសម្រាប់ពិចារណាទាំងអស់គ្នាណាតាមពិតនឹងពាក្យដែលគឺជាទីរលឹកដាស់តឿនស្មារតីនឹងគឺថាសម្រាប់យើងទាំងអស់គ្នាដែលអ្នកនៅរស់នេះតាមបងផាន់បានប្រាប់មកអ្នកបាសិកាភួមាលីនឹងដូចជាមិនឈឺយូរទេណាយប់មិញនឹងគ្រាន់តែថាមិនស្រួលខ្លួនអីចឹងនាំទៅពេទ្យមិនទាន់ផងក៏ស្លាប់ទៅណាមុននឹងតែ4-10 នាទីក៏យើងអត់បានដឹងណាមិនបានដឹងថាដំណាក់កាលនឹងវាដល់អញ្ចឹងរឿងនឹងវាដល់ដំណាក់កាលអញ្ចឹងគ្មានណាដឹងទេអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាអច្ឆេវៈកិច្ចមាតប្បង្កោជាញ្ញាមរណង្សវេណហេណូសង្ករន្តេណៈមហាសេនេណមជ្ឈនាកិច្ចការដែលល្អកិច្ចការដែលត្រូវអប់រំចម្រើនផ្លូវចិត្តសន្សំគុណធម៌នឹងគឺសត្វលោកត្រូវតែធ្វើថ្ងៃនឹងឯងថ្ងៃនឹងឯងនោះគឺថ្ងៃណាដែលយើងនឹកឃើញអត់ឲ្យចាំថ្ងៃស្អែកទេកោជាញ្ញាមរណង្សវេអ្នកណានឹងដឹងថាខ្លួនឯងស្លាប់ទាំងថ្ងៃស្អែកបានណារយៈកាលកន្លងមកដូចជាយើងដឹងហើយដូចជានៅកោះពេជ្រអីហ្នឹងគឺថាទាំងអស់គ្នាគឺទៅដើម្បីសប្បាយគ្មានពីណាទៅស្លាប់ទេ
ប៉ុន្តែរឿងគ្មាននរណាដឹងមុនទេហេតុការដែលត្រូវកើតឡើងតែមួយភ្លេតតែប៉ុណ្ណោះយើងនឹងអស់ពេលអស់វេលាត្រូវសន្សំសេចក្តីល្អតែណាណាហេណូសង្ករន្តេណេមហាសេនេនមជ្ឈនាការតស៊ូប្រយុទ្ធប្រឆាំងជាមួយនឹងស្ដេចមច្ចរាជដែលមានសេនាដ៏ច្រើនគឺមិនមានដល់យើងទាំងឡាយឡើយជាការប្រាប់ថាយើងអត់មានស្អីសម្រាប់ប្រឆាំងជាមួយស្ដេចមច្ចរាជបានទេទាំងអស់គ្នានឹងទាំងញាតិញោមអ្នកស្ដាប់ធម៌ទាំងអាត្មាអ្នកទេសនាទាំងរាជទាំងមន្ត្រីទាំងមនុស្សទាំងទេវតាណាការតស៊ូប្រយុទ្ធជាមួយស្ដេចមច្ចៈគឺសេចក្តីស្លាប់នេះមិនមានណាមិនមានបើទោះជាតែស្ដេចមច្ចរាជខ្លួនឯងមច្ចរាជដែលកាត់ក្តីនៅឋាននរកហ្នឹងក៏គង់ចាញ់មច្ចៈដែរមច្ចៈហ្នឹងគឺឈ្មោះមួយទៀតគឺសេចក្តីស្លាប់យមបាលក៏ស្លាប់ណាអត់មែនថាអូយមបាលហ្នឹងអ្នកកាត់ទោសសត្វដែលធ្លាក់ទៅនរកទៅអបាយភូមិឲ្យរស់អត់ងាប់ថាយមបាលក៏ងាប់ដែរយមបាលក៏ស្លាប់ដែរស្ដេចមច្ចរាជដែលសាកសួរបញ្ហាចំពោះសត្វលោកដែលត្រូវធ្លាក់ទៅជួបនឹងស្ដេចមច្ចរាជនឹងស្លាប់ដែរឥឡូវវាជាប់ត្រឹមស្ដេចមច្ចរាជងាប់ដែរអញ្ចឹងវាអត់មានសេះសល់សត្វណាម្នាក់ដែលថាកើតហើយមិនស្លាប់ទេណាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រាស់ដឹងឡើងក្នុងលោកនេះអត់ត្រាស់ឡើងមកដើម្បីមករកវិធីកុំឲ្យមនុស្សកើតហើយមិនស្លាប់ទេក្រាន់ចំណុចពីរយ៉ាងយ៉ាងសំខាន់ទី1គឺដើម្បីឲ្យសត្វលោកនឹងសន្សំគុណធម៌នៅពេលដែលមិនទាន់ស្លាប់ណាតែស្លាប់អស់ហើយអស់ពេលវេលាដែលត្រូវធ្វើសេចក្តីល្អហើយទៀតម្យ៉ាងទៀតបង្ហាញទិសដៅថាប្រសិនបើមិនចង់ស្លាប់ទាល់តែកុំប្រាថ្នាជាតិកំណើតមិនត្រូវធ្វើកម្មណាដើម្បីឲ្យបាននូវជាតិកំណើតពីព្រោះកើតជាគូនឹងការស្លាប់កើតម្ដងស្លាប់ម្ដងកើតពីរដងស្លាប់ពីរដងណា1ណាមិនមែនកើតពីរដងស្លាប់តែម្ដងទេតែកើតម្ដងស្លាប់ម្ដងកើតពីរដងស្លាប់ពីរដងយើងកើតមកជាតិនឹងហើយធ្វើបុណ្យធ្វើកុសលប្រាថ្នាជាតិក្រោយទៀតងាប់ជាតិក្រោយទៀតមានជាតិណាស្លាប់ជាតិនឹងទេទាំងអស់គ្នាគ្រប់សត្វទាំងអស់នៅក្នុងលោកនេះគឺមានសេចក្តីស្លាប់ម្ដងដូចគ្នាទាំងអស់អញ្ចឹងការពិចារណាចំពោះសេចក្តីស្លាប់នេះមិនមែនជារឿងល្មាក់ល្មមទេតែជាព្រះកម្មដ្ឋានដែលព្រះសម្មាសម្ពុទ្ធតែងតែដាស់តឿនរឿយរឿយណាប៉ុន្តែក្រន់ចេះក្រន់ថានៅពេលដែលសេចក្តីស្លាប់មិនទាន់មកដល់មើលទៅសត្វលោកយើងគ្រប់គ្នានៅប្រងើយកន្តើយសបាយក្អាក់ក្អាយណាហាក់ដូចជាខ្លួនឯងមិនស្លាប់អញ្ចឹងទេឬថាឮដំណឹងគេស្លាប់ដែរបើអ្នកដតីក្រៅពីញាតិយើងស្លាប់ទេដូចជាមិនអីណាដូចមិនអីឮគេដតីស្លាប់ណាដូចមិនអីណាដល់តែអ្នកស្លាប់នោះត្រូវជាញាតិជិតស្និទ្ធបានយើងដឹងថាអូសេចក្តីទុកនឹងច្រើនប៉ុណ្ណាចឹងការដែលពំនំប្រធัวនឹងគឺដើម្បី
ជាការរលឹកដល់ជីវិតយើងដែលនៅរស់នេះត្រូវធ្វើយ៉ាងម៉េចតទៅទៀតរបស់ណាដែលបែកឥឡូវវាបានបែកហើយជីវិតនឹងដូចជាកែវបែកចឹងដែរឥឡូវបែកអត់មានត្រូវកែឆ្នៃអីយ៉ាងម៉េចតទៅទៀតដើម្បីឲ្យថារបស់ដែលបែកហើយនឹងคลายមកដូចដើមវិញមិនបានទេធម៌របស់ព្រះអង្គនឹងគឺអភិវឌ្ឍទៅមុខគឺត្រូវធ្វើយ៉ាងណាទៅមុខទៀតតែត្រូវដើរយ៉ាងណាត្រូវប្រតិបត្តិយ៉ាងណាបើនិយាយអំពីការនឹករលឹកចំពោះអ្នកដែលស្លាប់នឹងតើក៏បីធ្វើយ៉ាងម៉េចអានឹងព្រះអង្គមានប្រាប់ទៅណាដូចជាធ្វើតក្នានុបទានឧទ្ទិសបុណ្យឧទ្ទិសកុសលអញ្ចឹងទៅហើយសេចក្តីទុកនោះវាមិនងាយអីនឹងកាត់ដាច់ភ្លាមភ្លាមនឹងនៅក្នុងថ្ងៃនឹងទេការព្យាបាលរបួសផ្លូវចិត្តនឹងវាត្រូវការពេលវេលាតែពេលវេលានឹងគង់តែបានព្យាបាលជំងឺការទុកផ្លូវចិត្តនឹងអញ្ចឹងបានថាជំងឺក្នុងចិត្តរបស់សត្វលោកយើងនឹងវាមិនមែនមានតែផ្លូវកាយទេណានេះជំងឺដែលកើតឡើងណាការកើតឡើងដោយសារការប្រត់ប្រាស់របស់ជាទីស្រឡាញ់អត់មានមន្ទីរពេទ្យព្យាបាលទេបើឈឺផ្លូវកាយអានឹងយើងអាចចូលពេទ្យសួរពេទ្យអាការៈរោគនឹងយ៉ាងណាព្យាបាលយ៉ាងណាតែបើចំណែកការឈឺផ្លូវចិត្តការកើតទុក្ខផ្លូវចិត្តគឺត្រូវតែអាស្រ័យនៅសមត្ថភាពខ្លួនឯងអាស្រ័យការគិតពិចារណាប្រៀបធៀបធម្មជាតិដោយខ្លួនឯងណាហើយទុក្ខមានច្រើនតទៅទៀតមិនមែនតែប៉ុណ្្នឹងទេដូច្នេះហើយបានជាព្រះធម៌នឹងតែងតែដាស់តឿនថាអ្នកទាំងឡាយនឹងកុំប្រមាទអ្នកទាំងឡាយត្រូវមានស្មារតីសង្ខារទាំងឡាយមិនទៀងណាអញ្ចឹងមិនទៀងនេះមិនមែនមិនទៀងនៅជាមួយប្រពុតទេណាមិនមែនមិនទៀងនៅតែជាមួយអ្នកបួសទេមិនមែនភាពមិនទៀងនឹងនៅជាមួយអ្នកកាន់ធัวទេមិនមែនពាក្យថាកើតចាស់ឈឺស្លាប់នឹងនៅជាមួយអ្នកទៅវត្តទេអ្នកអត់ទៅវត្តក៏មានអានឹងដែរអ្នកជឿធัวក៏ដោយមិនជឿក៏ដោយគឺត្រូវតែមានកើតចាស់ឈឺស្លាប់ព្រោះហេតុដូច្នោះហើយធម្មៈនេះគឺជាធัวសកលជាធัวសកលជាធัวសម្រាប់សត្វលោកទាំងអស់ទោះបីជាគេជឿព្រះពុទ្ធក៏ដោយមិនជឿក៏ដោយពីព្រោះធម្មៈគឺជាធម្មជាតិពាក្យថាធម្មជាតិអត់មានពីណាបកើតទេវាមានហេតុទៅកើតឡើងកើតរួចហើយអស់បច្ច័យរបស់វាក៏រលត់ទៅឯព្រះសម្មាសម្ពុទ្ធព្រះអង្គចង្អុលបង្ហាញអញ្ចឹងប្រាប់ថាវិធីនេះដើរទៅវាគ្រោះថ្នាក់វិធីនេះដើរទៅវារួចផុតអំពីសេចក្តីទុក្ខសោកនឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធអត់បាននៅវល់វល់ជាមួយយើងទៀតទេក៏ប៉ុន្តែព្រះអង្គបានបង្ហាញផ្លូវប្រាប់សត្វលោកអស់ហើយហើយអ្នកដែលអាចទទួលយកធម៌បាននឹងណាមិនមែនចាំបាច់ទេដល់តែមានអ្នកស្លាប់អញ្ចឹងបានយើងត្រូវស្ដាប់ធម៌មែនទេអានេះវាគ្រាន់តែជាពិធីមួយដែលត្រូវមកប្រົບធ្វើប៉ុន្តែប្រកដីក្នុងជីវិតនឹងត្រូវពិចារណាពីរឿងជីវិតពីរឿងប្រត់ប្រាស់នឹងតាំងពីមិនតាន់ឈឺម្ល៉េះណាគឺត្រូវតែពិចារណាតាំងពីពេលមិនតាន់ឈឺតាំងពីពេលមិនតាន់ចាស់តាំងពីពេលមិនតាន់ស្លាប់ណាដូចនៅក្នុងធัวដែលក្រហោះកប3ពិចារណា5យ៉ាងនោះ
ទី1ឲ្យពិចារណាថាចរិយធម្មមហិចរិងអនតិតោណាអាត្មាអញពិតជាមានការចាស់ចរិយជាធម្មតាមិនអាចគេចវេះអំពីការចាស់ក្រមគ្រាបានឡើយសុថាតធម៌នឹងគេគូពិចារណាពេលណាមិនមែនទាល់តែចាស់នឹងបានពិចារណាទេពិចារណាតាំងពីក្មេងទៅម្លេះដើម្បីកុំឲ្យខ្លាចចាស់ណាដើម្បីកុំឲ្យខ្លាចចាស់ពីព្រោះចាស់នឹងវាត្រូវតែមកមិនមែនចាស់តែគេទេយើងក៏ចាស់ដែរឲ្យព្រមទទួលដោយសេចក្តីសន្តិក្នុងចិត្តណាណាពិភពលោកសពថ្ងៃមានមនុស្សមិនព្រមចាស់ច្រើនណាញាតិញោមពិធីកែរូបសម្ផស្សនឹងក៏ច្រើនបើនៅបរទេសវិញសួរគេអាយុប្រមាណគឺខឹងយើងទៀតពីព្រោះមុខខ្លះនឹងគេចង់លាក់អាយុមិនឲ្យដឹងថាអាយុច្រើនទេគេចង់ឲ្យច្រឡំថាអាយុក្មេងអញ្ចឹងទៅសួរអាយុថាយើងមើលងាយគេហ្នឹងនៅបរទេសណាអាមេរិកាំងនៅអូស្ត្រាលីអីហ្នឹងសួរអាយុគេថាយើងមើលងាយគេហ្នឹងចង់លាក់តាំងពីអាយុគេមិនចង់ចាស់ទេខ្លាចចាស់ហ្នឹងដូចខ្លាចក្របបែកអញ្ចឹងខ្លាចណាស់ណាប៉ុន្តែដល់ទៅចូលមកនៅក្នុងខ្សែពធព្រះអង្គទៅជាធម្មតាអត់មានអីរវល់ជាមួយចាស់ទេជាធម្មតាទេឲ្យតែយើងរស់យូរវាគង់តែចាស់ហើយណាយើងចង់រស់យូរហើយយើងខ្លាចចាស់វាមិនត្រូវបើយើងខ្លាចចាស់ដល់យើងកុំរស់យូរណាអ្នកខ្លះស្លាប់ពីក្មេងទៅមានតែបានចាស់ណាអត់ទេមកជីវិតគាត់អត់ចេះចាស់សោះអាហ្នឹងបើស្លាប់ពីក្មេងប៉ុន្តែបើចង់រស់ដល់អាយុ100ដូចតាអាចារ្យអោយពូនោះអាហ្នឹងត្រូវតែចាស់ហើយជាធម្មតាធម្មតាអញ្ចឹងជារាធម្មហុមិជារៀងអនតិតោអាត្មាអញគង់តែចាស់ជាធម្មតាអញ្ចឹងអត់ទៅខ្វល់ខ្វាយជាមួយនឹងរូបចាស់ប្រមាណទេហើយពិចារណាឲ្យបានប្រយោជន៍អីប្រយោជន៍ចេះក្នុងទេវទូតសោតព្រះអង្គបន្ថែមសេចក្តីអញ្ចេះកាលណាបើឃើញមនុស្សចាស់ជរាចាត់ទុកជាទេវទូតណាជាទេវទូតនៅក្នុងទេវទូតនឹងយមបាលនាំទៅជួបយមរាជសួរសត្វនរកថាតើអ្នកឯងធ្លាប់ឃើញទេវទូតទី1ទេណាទេវទូតទី1គឺកើតជាតិទេវទូតទី2ឯកន្លែងចាស់នេះថាឃើញចុះបើអ្នកឯងឃើញអញ្ចឹងធ្លាប់ពិចារណាទេថាការចាស់នេះមិនមែនមានតែគាត់នឹងទេអាត្មាអញក៏គង់តែនឹងចាស់ដូចជាគាត់អញ្ចឹងដែរដូច្នេះកាលណាមនុស្សចាស់ញញីញញួរដើរមិនរួចទរុនតរាចង់ធ្វើការងារជាប្រយោជន៍អ្វីក៏ធ្វើមិនបានពេញដៃពេញជើងចង់ធ្វើបុណ្យកុសលក៏មិនបានល្អណាចង់សិក្សារៀនសូត្រអីក៏ចាំមិនបានច្បាស់លាស់ដូច្នេះមុននឹងចាស់មកដល់អាត្មាអញត្រូវតែធ្វើពីក្មេងឲ្យហើយរឿងនឹងព្រះអង្គឲ្យពិចារណាអញ្ចេះទេមិនមែនចាំឲ្យចាស់ទេប៉ុន្តែមើលគំនិតខ្មែរយើងអ្នកកាន់ពុទ្ធសាសនាសពថ្ងៃបើមិនតាន់ចាស់មិនតាន់ចូលវត្តទេណាទុកខួរក្បាលនឹងចោលទៅទេជាមួយនឹងកាមគុណជាមួយនឹងសេចក្តីសប្បាយភ្លើតភ្លើននឹងអត់បានចេះអីសោះរឿងជីវិតត្រូវដើរថាម៉េចនឹងអត់ចេះសោះណាគូឲ្យស្ដាយណាស់ទាំងមានទៅក្រាន់បើអីជាងគោជាងកបីជាងចាបជាងកលោកវាចេះសុបាយដែរតើបើយើងកើតមកដើម្បីតែសេចក្តីសុបាយសัตว์ក៏វាចេះសុបាយដែរស្មានតែសัตว์សារិកាវាមិនចេះសុបាយ
ស្មានតែសត្វស្វាព្រៃវាមិនចេះសប្បាយទេវាមានញីវាឈ្មោលវាដែរតើដោយគ្នាសប្បាយពេញតែព្រៃបើយើងបានមកជាមនុស្សរស់តែសេចក្តីសប្បាយម្យ៉ាងមានអីលើសពីស្វាព្រៃមានអីលើសពីសត្វសារិកាកែវណែមនុស្សយើងដែលមានគុណប្រយោជន៍ក្នុងការរស់នៅគឺត្រង់មួយគឺសន្សំនូវគុណធម៌សន្សំនូវការយល់ដឹងអំពីហេតុផលនៃជីវិតនេះតាមរយៈការសិក្សាស្រាវជ្រាវពីបបហេតុនៃជីវិតហ្នឹងឯងណែនឹងអញ្ចឹងអចំណុចទី2ដែលមនុស្សយើងគួរពិចារណាមរណៈធម្មមហេអសំទោសជាធិធម្មមហេជាធឹងអនតិតោអាត្មាអញគង់តែឈឺជាធម្មតាមិនអាចកន្លងបង់នៃការឈឺបានទេអានឹងស៊ីសេចក្តីទៅនឹងទេវទូតយមរាជសួរសត្វនរកថាតើអ្នកឯងធ្លាប់ឃើញទេវទូតទី3ទេទេវទូតទី3អត់ធ្លាប់ឃើញអត់ស្គាល់មិនដឹងថាទេវទូតទី3ហ្នឹងស្អីណែចឹងទៅបានយមរាជរំលឹកថាចុះអ្នកឯងធ្លាប់ឃើញមនុស្សដែលឈឺ